សួស្តីអ្នកទាំងអស់គ្នាបាទវិលមកជួបខ្ញុំជាថ្មីនៅក្នុងវីដេអូបាទបង្ហាញបងប្អូនតាក់ទងជាមួយនឹងការប្រកាសត្រីអញ្ចឹងវីដេអូនេះផងដែរអ្វីដែលខ្ញុំចង់និយាយបាទគឺខ្ញុំមកធ្វើការប្រកាសត្រីចំនួន4គូបងប្អូនដោយ2គូគឺជាប្រភេទបាទថៃម៉ាឡេបាទមួយគូផ្សេងទៀតនោះគឺជាប្រភេទ Galaxy បាទហើយនឹងមួយគូផ្សេងទៀតនោះគឺជាបាទប្រភេទមហាឆៃបាទមហាឆៃកាត់អេលៀនបាទពណ៌ទឹកប៊ិចដោយហេតុថាបាទប្រភេទមហាឆៃអេលៀនពណ៌ទឹកប៊ិចនេះមានបងប្អូនយើងគាត់ស្រឡាញ់ចូលចិត្តច្រើនបាទដោយសារពណ៌របស់វាគឺគួរចាប់អារម្មណ៍អញ្ចឹងណាបាទអញ្ចឹងខ្ញុំធ្វើការប្រកាសហើយម្សិលមិញនេះគឺខ្ញុំមកឆែកមើលត្រីគឺបានញាស់4សបុកបងប្អូនដោយបាទ2សបុកបាទ2សបុកនោះគឺជាប្រភេទព្រៃកាត់ហ្នឹងគឺមេព្រៃកាត់ហើយនឹងបាគឺជាបាព្រៃបាទបាព្រៃដោយខ្ញុំប្រកាសនេះគឺដើម្បីឲ្យវគ្គក្រោយទៀតវាកាត់បានល្អយ៉ាងហ្នឹងបងប្អូនវាចេញព្រៃបាទចេញរូបរាងព្រៃបានច្រើនណាបាទហើយមួយវិញទៀតបាទមានដូចជាប្រភេទថៃម៉ាឡេនោះដូចមានញាស់ខ្លះដែរអញ្ចឹងណាបងប្អូនហើយកន្លែងនេះបាទកន្លែងនេះគឺជាកន្លែងប្រកាសពីមុនប៉ុន្តែប្រកាសមិនសូវបានផលទេដោយបងប្អូនបានឃើញទស្សនវិជ្ជាស្រាប់ហើយនៅកន្លែងនេះវាមានទាំងចាបបាទវាមានទាំងពោះវាមានទាំងផ្លែហ្នឹងណាបាទតែភាគច្រើនគឺចាបស៊ីបាទចាបស៊ីបើខែមានទឹកមានអីទេវាអត់សូវអីប្រហែលទេបាទបើខែអត់សូវមានទឹកគឺចាបវាបាទមកស៊ីនៅនឹងច្រើនបាទអញ្ចឹងកន្លែងប្រកាសបាទនៅកន្លែងលូនោះបងប្អូនដោយលូនោះខ្ញុំធ្វើការសម្អាតកាលពីម្សិលមិញនោះគឺបាន4លូបងប្អូនបាទបាន4លូអញ្ចឹងបន្តិចទៀតនេះគឺខ្ញុំធ្វើការបាទបូមទឹកដាក់បន្ទាប់មកគឺខ្ញុំដាក់បាទមេបាចូលដើម្បីប្រកាសហើយខ្ញុំបាត់ស្បាយបាំងស្បាយនោះបាទគ្របស្បាយចំពោះបងប្អូនដែលបាទចង់តាក់ទងមកខ្ញុំអាចធ្វើការឆាតចូល Telegram ខ្ញុំបានបាទ Telegram នោះគឺ097 6 ដើម 8218បាទ097 6 ដើម 8218ឬក៏បងប្អូនអាចធ្វើការឆាតចូល Page បាទ Page ជាភាសាខ្មែរមានឈ្មោះថាចំការត្រីក្រាំខេត្តតាកែវបាទ Page ជាភាសាអង់គ្លេសមានឈ្មោះថា Paradise on Earth បាទហើយបងប្អូនក៏អាចធ្វើការឆាតចូល Facebook ខ្ញុំដោយមានឈ្មោះថាវិចិត្រ Victory ហើយបច្ចុប្បន្ននេះត្រីដែលមានគឺប្រភេទមហាឆៃបងប្អូនបាទមហាឆៃកាត់អេលៀនបាទមហាឆៃកាត់អេលៀនមានពណ៌បៃតងមានពណ៌ទឹកប៊ិចហើយក៏មានពណ៌ប្រាក់ខ្លះដែរបងប្អូនបាទបងប្អូនចង់យកទៅធ្វើពូជយ៉ាងក៏មានមេខ្លះដែរបាទមានមេមិនសូវជាច្រើនទេប៉ុន្តែមានខ្លះហើយបងប្អូនដែលចង់បានលក្ខណៈបោះដុំហ្នឹងក៏មានដែរណាបាទប្រភេទមហាឆៃកាត់អេលៀនបាទចំពោះមហាឆៃក៏មានដែរបងប្អូនហើយមេវាក៏មានដែរហើយប្រភេទព្រៃបាទព្រៃសុតក៏មានខ្លះដែរប្រភេទអេសានខាំបាទអេសានខាំហ្នឹងអាហ្នឹងក៏មានដែរបាទអេសានខាំមានញីមានឈ្មោលចង់បានយកទៅប្រកាសហ្នឹងក៏បានដែរបាទមករយៈនេះគឺអត់ទាន់បានផ្គូបាទផ្គូប្រភេទអេសានខាំទុកប្រកាសទេបាទអត់ទាន់បានដាក់ហើយមានប្រភេទបាទមេថៃម៉ាឡេបងប្អូនចង់យកទៅប្រកាសអីមានបាទមេថៃម៉ាឡេមានមេព្រៃកាត់បងប្អូនចង់យកទៅប្រកាសគេមានបាទប្រភេទបាទត្រីខ្មោចហ្នឹងក៏មានដែរមានញីមានឈ្មោលណាបាទអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងទេអរគុណច្រើនជួបខ្ញុំវីដេអូបន្តនៅពេលក្រោយទៀត